ទីមកផុតស្ដាប់ខុសព្រះតោះស្ដាប់មើលតោះអើតោះចេះគិតលីមកឃើញបលីអត់ឃើញឯងមិនដឹងជាទុកយ៉ាងណាចេះលីមកឃើញព្រះសមាតាពុទ្ធសំដែងផងគឺរូបផងគឺគូនឹងបដិបត្តិផងគឺសេចក្តីល្អដែលរួចចាក់ទុកបដិបត្តិបដិបត្តិមហោសម្ដែងព្រះអរហន្តនៃទៅនេះអញ្ចឹងឯងខ្ញុំហ្នឹងកាលនេះមិនទាន់យល់ផង